Bà group chấm rịp số là kêu nè kêu ở lời dương vừa cho một can cảm thì thời này cứ cả riêng phơi cách tay cá hay khi nhom cho được can chi mình này ở cái này bà chi mình này bà chân nơi khung cá phơi cách tay cá ở đó dương ọt phơi nơi khung tầm bò mùi này té dương đừng vô vi phơi nơi khung chim của bán AI Studio của bạn đây bà hay ngày ní dương đừng riêng được cả pra AI Studio tại mà đó bản tay đầm bay pra AI Studio ấy là ó dương cứ dương motorcycle bị bệnhในขนมនេះជាមុនសិនហើយដូចមេរៀនដែលយើងអនុវត្តកន្លងមកគឺយើងបានទទួលបានបទពិសោធន៍ខ្លះៗហើយនៅក្នុងការរៀបចំតែបែបនេះដោយសារតែកិច្ចតែងការខ្ញុំមានគំរូជាក់ស្ដែងយើង download កិច្ចតែងការណាមួយមកយើងដាក់បោះឲ្យវាបាទនៅពេលដែលបោះឲ្យហើយខ្ញុំចាប់ផ្ដើមឲ្យវារៀបចំប៉ុន្តែដោយសារកិច្ចតែងការនេះមានទម្រង់ជាតារាងយើងចង់បានជា Word ចង់បានជាអីចឹងឥឡូវខ្ញុំយកមុខងារនេះគឺយើងយក Canva បាទ Canva ហើយខ្ញុំឲ្យវាសិក្សាខ្ញុំដាក់ចឹងមកសិក្សាកិច្ចតែងការបង្រៀនមួយនេះដើម្បីរៀបចំជា instruction សម្រាប់ប្រើប្រាស់ក្នុង Google AI Studio យើងចង់បាន download ជា Word ជាអីបានហើយខ្ញុំដាក់មកអាចទាញយកជា Word ដោយយើងត្រូវចាំដើម្បីជា Word យើងត្រូវប្រើពាក្យបាទដោយប្រើ code HTML បាទដោយប្រើ code HTML ហើយយើងបញ្ជាក់ទៅដោយសារគោលដៅខ្ញុំចង់ប្រើឲ្យបានច្រើនមុខវិជ្ជាអញ្ចឹងដូចជាមុខវិជ្ជាគណិតរូបគីមីវាត្រូវការលេខអញ្ចឹងឥឡូវយើងត្រូវការបំលែងអញ្ចឹងឥឡូវខ្ញុំនឹងដាក់ថាចំពោះមុខវិជ្ជាគណិតរូបគីមីត្រូវបំលែងលេខសម័យកាលដោយប្រើកញ្ចប់កូដMagic បាទ Magic LaTeX ហើយយើងចង់ឲ្យបានអូតូណាចឹងខ្ញុំដាក់មកហើយត្រូវអូតូបំលែងជាបំលែងជាម៉ាត់ថៃហើយយើងដាក់លក្ខខណ្ឌមួយទៀតគឺចំពោះមុខវិជ្ជាផ្សេងទៀតដែលមិនមែនលេខគឺប្រើទម្រង់ធម្មតាបាទចំពោះមុខវិជ្ជាផ្សេងទៀតសូមប្រើទម្រង់ធម្មតាមិនចាំបាច់
បំលែងទម្រង់គណិតជាទេយើងតែសេរៀបរាប់អត់សូវបានល្អទេប៉ុន្តែយើងនឹងប្រាប់ឲ្យវាជួយគិតណាយើងឲ្យវាជួយគិតលំហអញ្ចឹងខ្ញុំប្រាប់បញ្ជាក់តិចទៀតមកខ្ញុំដាក់សមអ្នកជួយគិតអំពីលំហការងារនេះឲ្យកាន់តែស៊ីជម្រៅដូចអ្នកឯកទេសគរុសលកោសលនិងជាអ្នកជំនាញអប់រំនិងជាសាស្ត្រាចារ្យគ្រប់មុខវិជ្ជាបាទកន្លែងនេះយើងដាក់ធំតិចគ្រប់មុខវិជ្ជាហើយខ្ញុំដាក់ចុចបាទប្រើចុចអញ្ចឹងយើងចាប់ផ្ដើមបញ្ជូនទៅហើយដើម្បីឲ្យវាប្រឹក្សាសរសេរបាទយើងរងចាំវាណាដោយសារវាយូរដែរដូចកិច្ចតែងការនេះខ្ញុំដាក់300ទំព័រណាឲ្យវាអាន300ទំព័រអញ្ចឹងនេះវាចាប់ផ្ដើមរៀបលំហ instruction របស់យើងបាទហើយយើងនឹងយកវាទាំងអស់ហ្នឹងយកទៅដាក់នៅក្នុង Google AI Studio ដើម្បីឲ្យវាកាន់តែមានភាពវៃឆ្លាតទំនើបបាទអញ្ចឹងនៅកន្លែងនេះបាទវាបានតម្រង់បែបនេះហើយនេះគ្រាន់ជាតម្រង់វាចង់ឲ្យយើងមើលថាត្រូវឬខុសទេបាទហើយអ្វីដែលយើងចង់បានគឺនេះកន្លែង instruction នេះបាទហើយអញ្ចឹងនេះចាំមើលខ្ញុំអានមើលកន្លែងណានេះសូមនេះបាទអញ្ចឹងយើង copy ពីកន្លែងលេខ1ខ្មែរហ្នឹងទៅដល់លេខ2បញ្ចប់ហើយលេខ3នេះរបៀបដែលវាដំណើរការបាទអញ្ចឹងយើងកន្លែងនេះរបៀបដំណើរការអូខេអញ្ចឹងអាកន្លែងទី3នេះគ្រាន់ជាវិធីសាស្ត្រដែលវាដំណើរការដើម្បីយើងប្រើប្រាស់តែប៉ុណ្ណោះបាទអញ្ចឹងយើង copy ចាប់ផ្ដើមពីលេខ2នេះទៅបាទអញ្ចឹងដើរដល់តាមនេះខ្ញុំដូចយក copy ហួសបន្តិចខ្ញុំថយក្រោយអូខេជប់ទីសារវានៅក្នុងកូដឥឡូវខ្ញុំ copy ម្ដងមកកណាត់ចុះបាទឥឡូវតាមនេះវិធីសាស្ត្រ copy នេះលោកគ្រូបើសិនជាឃើញមានកូដអញ្ចឹងយើងអាច copy ម្ដងទាំងអស់បានទេយើង copy ជាអត្ថបទលើសិនបាទហើយចាំមួយទៀតយើង copy វាទៅជាកូដទៅបន្តតង់ទៀតបាទអញ្ចឹងខ្ញុំចូលទៅកាន់សញ្ញាបូកនេះខ្ញុំវាយថា Google AI Studio បាទហើយយើងចូលមកយើងឃើញពាក្យ get start បាទចុច get start ហើយមុននឹងធ្វើខ្ញុំសូមណែនាំតិចយើងមានពាក្យ playground អានឹងគ្រាន់តែយើងធ្វើ playground ដូចមុននឹងបន្តិចវាអត់តន់ស៊ីជម្រៅទេណាគ្រាន់តែដាក់ទៅវាអាចនឹងភ្លេចប្រមរបស់យើង
ហើយអ្វីដែលឲ្យស៊ីជំរឿចងចាំបានយូរគឺយើងយកពាក្យ bill យក bill នេះប៉ុន្តែមុននឹងលោកគ្រូអ្នកគ្រូធ្វើសូមកំណត់កន្លែង setting នេះជាមុនសិនបើសិនជា account ធម្មតាលោកគ្រូអ្នកគ្រូកុំយកពាក្យ pro អីកាលណាយក pro ប្រើទៅវាឆាប់អស់បាទយើងយកធម្មតាទៅនេះពាក្យ flash ហ្នឹងទៅបាទកុំយក pro ណាយក flash ដោយសារតែខ្ញុំប្រើប្រាស់មុខងារ pro ដែលវាជួយឲ្យគិតបានខ្លាំងហើយមិនងាយភ្លាត់ខ្ញុំយកពាក្យ pro នេះខ្ញុំយក 3.1 បាទចឹងខ្ញុំយកអានឹងចុះហើយ instruction នេះជប់អត់នេះដូចជាវាចងចាំការងារចាស់របស់ខ្ញុំបាទអញ្ចឹងខ្ញុំទៅលុប instruction នឹងចោលដោយសារវាធ្លាប់ចងចាំអញ្ចឹងខ្ញុំអាចលុបអានឹងចេញបាទហើយខ្ញុំសូមបន្ថែម instruction មួយទៀតអញ្ចឹងកន្លែងនេះខ្ញុំនឹងទៅយក instruction ពីកន្លែងនេះដែលយើងធ្វើមិញនេះយកមកដាក់នៅក្នុង bill បាទហើយខ្ញុំសូមចូលភាសាទៀតណាខ្ញុំសូមចូលឲ្យលោកគ្រូអ្នកគ្រូមើលម្ដងទៀតអញ្ចឹងយើងយក bill បាទណាយើងចុចកន្លែង bill ហ្នឹងហើយបន្តទៀតយើងទៅយក setting ឬmodel របស់យើងហើយខ្ញុំយក pro លោកគ្រូកុំយក pro ដូចខ្ញុំបើសិនអត់មានមុខងារ pro នៅក្នុងនេះគឺខ្ញុំចាប់ផ្ដើមលុបបោះចាស់ចេញដោយសារខ្ញុំធ្លាប់វាយចូលខ្ញុំលុបវាចេញហើយខ្ញុំទៅ copy អ្វីដែលយើងបានចម្លងពីនេះ instruction នេះហើយវាមាន2តង់អញ្ចឹងនៅកូដមួយតង់ទៀតខ្ញុំ copy នៅកន្លែងនេះទៅនឹងក៏បានដែរបាទហើយយើងយកមកដាក់ផាសខាងក្រោមនេះមួយទៀតអញ្ចឹង instruction វាបានប៉ុណ្ណឹងហើយយើងចុច save បាទហើយប៉ុណ្ណឹងហើយយើងបិទបាទចុចខ្វែងបិទនឹងទៅហើយលោកគ្រូអ្នកគ្រូអាចធ្វើបានមកដល់ហ្នឹងយើងអាចចូលនៅក្នុងហ្នឹងទៅហើយយើងវាយទៅនេះការវាយហ្នឹងគឺយើងអាចឲ្យវាធ្វើជាកិច្ចតែងការអាចឲ្យវាធ្វើជាអ្វីគ្រប់យ៉ាងហើយអញ្ចឹងខ្ញុំចាប់ផ្ដើមអនុវត្តដោយឲ្យវាសាងសង់នៅកម្មវិធីកិច្ចតែងការបាទអញ្ចឹងដើម្បីឲ្យវាសាងសង់ខ្ញុំអត់ពិបាកសរសេរហ្នឹងទេខ្ញុំចង់ឲ្យវារៀបចំនៅក្នុងនឹងភាសាទៀតណាអញ្ចឹងខ្ញុំឲ្យវាដាក់ឲ្យវាប្រាប់ខ្ញុំដាក់ថាម៉េចសមសរសេរដើម្បីឲ្យការ bill ជា app ក្នុងAI Studio មានលក្ខណៈទំនើបអាចបញ្ចូលមេរៀនដើម្បីរៀបចំកិច្ចតែងការអាចបញ្ចូលជាអក្សរក៏បានបាទអញ្ចឹងមានន័យកន្លែងនេះខ្ញុំចង់ដាក់ថា upload មេរៀនចូលក៏បានបញ្ចូលជាអក្សរក៏បានអញ្ចឹងយើងដាក់តទៀតយើងអាចចាំទៅកែនៅក្នុង AI Studio បន្តទៀតក៏បានដែរបាទហើយអានេះយើងឲ្យវាទៅសេបាទចាំមើលវាទៅសេបានយ៉ាងម៉េចហើយសូមបញ្ជាក់ថានៅក្នុង AI ពេលខ្លះពេលយើងបញ្ជាទៅវាអត់ដូចចិត្តយើងទេហើយយើងត្រូវកែប្រែ
បន្តទៀតអញ្ចឹងហើយទៀមទីឲ្យលោកគ្រូអ្នកគ្រូត្រូវការផ្ទៀងផ្ទាត់ថាតើអ្វីដែលវាផ្ដល់ឲ្យដូចយើងអត់ព្រោះនៅក្នុងមុខងារខាងក្រៅហ្នឹងគឺវាកម្រដូចចិត្តបាទពេលខ្លះយើងកែវាច្រើនដងមែនតើជាពិសេសលោកគ្រូអ្នកគ្រូដែលប្រើ account ធម្មតាយើងត្រូវព្យាយាមកែបានច្រើនដងតិចបើប្រូវាអត់ងាយផ្លាត់ទេបាទអញ្ចឹងនៅកន្លែងនេះវាចាប់ផ្ដើមវាឲ្យយើងដើម្បីបង្កើត web app មានលក្ខណៈងាយស្រួលទំនើបបាទខ្ញុំបានបង្កើតជាឯកសារ HTML តែមួយ file បាទអញ្ចឹងវាបានបង្កើតប្រព័ន្ធនឹងឲ្យយើងហើយយើងចាំ copy code យកទៅដាក់នៅក្នុងកម្មវិធី AI Studio មិញទៅជាការស្រេចវីដេអូរៀងវែងបន្តិចដោយសារខ្ញុំអត់កាត់អត់ស្កប់ទេខ្ញុំចង់ដាក់ទាំងមូលអញ្ចឹងតែម្ដងបាទហើយយើងមើលទៅបើសិនជាយើងឃើញថាអូត្រឹមត្រូវហើយល្អដូចអ្វីយើងចង់បានហើយយើងយកកន្លែងកូដនេះបាទយើង select all បាទយើង copy វាអញ្ចឹងទៅបាទឬក៏លោកគ្រូអ្នកគ្រូយក share នេះហើយយកពាក្យ copy ក៏បានដែរដូចគ្នាអញ្ចឹងយើងចូលបើកមកកន្លែងដែលយើងបាន build អំបែងមិញហ្នឹងគឺយើងបានកំណត់កម្រិតនេះឲ្យអស់ហើយណាអញ្ចឹងយើងបានកំណត់រួចអូនៅសល់នេះមួយទៀតខ្ញុំអត់តាន់បានកំណត់តាក់ទងនេះ temperature យើងដោយសារមុខវិជ្ជាគណិតលោកគ្រូអ្នកគ្រូកុំយកកម្រិតខ្ពស់ពេកបាទយើងយកធ្វើ 0.1 ទៅដល់ 0.3 ប៉ុន្តែបើសិនជាមុខវិជ្ជាណាដែលត្រូវការប្រើមនោចេតនាខ្ពស់យើងអាចប្រើធ្វើ1ចុចឡើងទៅណាអានឹងល្អជាងវាអាចបន្ថែមបន្ថយវាអាចសម័យបានខ្ពស់ល្អបាទអញ្ចឹងនៅកន្លែងនេះយើងកំណត់វាចំនួនសិនហើយកន្លែងទី2នេះបាទយើងអាចបើកវាដើម្បីឲ្យវាផ្ទៀងផ្ទាត់នៅមានន័យថាវាអាចកាត់បន្ថយនៅកំហុសឆ្គងនៅក្នុងការវិភាគបានបាទហើយនៅកន្លែងហ្នឹងដូចគ្នាដែរយើងក៏អាចដាក់ instruction នៅក្នុងនឹងទៀតក៏បានដែរឥឡូវយើងដាក់មួយទៀតបាទ instruction ខាងលើមិញយើងបញ្ចូល instruction សិនបាទជុំនៅខាងលើនេះបាទយើង copy វាម្ដងទៀតបាទព្រោះអីយើងបកកាខ្លាចវាបាត់ដែរដាក់ខាងក្រោមហ្នឹងជួនកាលអាចវាបាត់អញ្ចឹងកន្លែងហ្នឹង instruction ខ្ញុំដាក់តំណឹងមួយទៀតចុះបាទ copy ដដែលទេណាលោកគ្រូអត់មានអីថ្មីទេនេះគឺដដែលទេជប់ខាងក្រោមនេះចេះនេះបាទឌីសាវាមាន2ផ្ទាំងមានកូដមួយផ្ទាំងទៀតបាទអញ្ចឹង instruction ហើយយើងដាក់ចំណងជើងមកគឺដាក់រៀបចំកិច្ចតែងការដាក់កិច្ចតែងការបង្រៀនបានប៉ុណ្ណឹងហើយយើងចុចខ្វែងបាទហើយចុចខ្វែងហើយយើងមើលអ្នក temperature ឲ្យត្រូវបាទត្រូវប៉ុណ្ណឹងហើយយកម៉ៅមកដាក់កន្លែង build បាទកន្លែង build នឹងឡើងវិញហើយយើងទៅបើកកម្មវិធីអំបែងមិញដដែលបាទកន្លែងនេះប្រហែលជាលោកគ្រូអាចមិនតាន់យើងអាចខាលទៅមើលវីដេអូខាងក្រោយវិញណាអាចមើលតែនឹងវិញអញ្ចឹងកន្លែងនេះយើងនៅពេលដែលដាក់ instruction នៅខាងស្ដាំហើយនេះកន្លែងដែលយើងសរសេរនេះអាហ្នឹងខ្ញុំអត់ចង់សរសេរយូរខ្ញុំឲ្យកម្មវិធី AI ហ្នឹងវារៀបចំលំហឲ្យបាទរៀបចំការងារសរសេរឲ្យនេះអញ្ចឹងវាបានប្រាប់យើងថាម៉េចឲ្យយើង copy អានឹងចូលបាទអញ្ចឹងខ្ញុំ copy យកពាក្យ share ហើយ copy ហើយខ្ញុំដាក់បោះចូលនៅក្នុង description ហ្នឹងហើយខ្ញុំ copy ចូលបាទខ្ញុំចុច build ជាការស្រេច
ហើយយើងនឹងរងចាំមើលលទ្ធផលវានឹងចេញជាយ៉ាងណាហើយយើងនឹងចាប់ផ្ដើមកែប្រែហើយនឹងការបោះឯកសារយោងដើម្បីឲ្យវារៀនកាន់តែឆ្លាតជាងនឹងទៀតហើយការបង្កើតនេះវាអាចនឹងចំណាយពេល1 ម៉ោងដើម្បីចប់ដំណាក់កាលមួយហ្នឹងហើយយើងអាចតេស្តវាដោយប្រើរយៈពេលច្រើនដែរដើម្បីផ្ទៀងផ្ទាត់ថាតើវាត្រូវឬក៏ខុសបាទឥឡូវវាចាប់ផ្ដើមបៀលបានមួយហើយនេះគឺកន្លែងនេះវានឹងឲ្យយើងជ្រើសរើសថាតើយើងចង់បានបែបណាអញ្ចឹងវាមាន5មាននេះមាន5បាទ5ទម្រង់ហើយតិចទៀតនៅពេលដែលកន្លែងនេះវិលអស់លោកគ្រូអ្នកគ្រូទៅចាប់ផ្ដើមមានកន្លែងរើសតើយើងស្រឡាញ់ការ design បែបណាយើងចុចទៅលើបែបហ្នឹងទៅវាយឺតបាទនេះវាឡើងដល់70វិនាទីហើយពេលខ្លះវាក៏ដាល់ដល់ទៅ300 400វិនាទីដែរអញ្ចឹងអាស្រ័យលើទំហំការងាររបស់យើងនឹងវាតូចឬក៏ធំនៅក្នុងនេះដោយសារតែខ្ញុំចង់ឲ្យវារៀបចំម្ដងគឺគ្រប់មុខវិជ្ជាទាំងអស់អញ្ចឹងវាអាចនឹងជាកម្មវិធីមួយដ៏ធំហើយពិបាកនៅក្នុងការបង្វឹកដោយសារវាគឺចង់ឲ្យវាទៅជាពហុជំនាញតែបើសិនជាយើងចង់ប្រើប្រាស់ផ្ទាល់ខ្លួនទេយើងមិនបាច់ចាំប្រើពាក្យដូចខ្ញុំទូលំទូលាយចឹងពេកទេយើងអាចប្រើតែភាសាខ្មែរគណិតឬក៏បើយើងមិនមែនជាគ្រូបរិញ្ញាទេយើងជាអ្នកលក់ដូរយើងអាចបង្វឹកវាបែបលក់ដូរអញ្ចឹងទៅបាទជាកម្មវិធីលក់ដូរបើពេទ្យយើងអាចបង្វឹកវាតទៅនឹងការធ្វើរបាយការណ៍ពិគ្រោះអ្នកជំងឺការអីវិភាគអ្នកជំងឺអញ្ចឹងយើងអាចធ្វើបានប៉ុន្តែធ្វើបានហ្នឹងគឺយើងត្រូវមានឯកសារយោងឲ្យវាអានថាតើដើម្បីវិភាគអ្នកជំងឺនេះយើងគួរធ្វើម៉េចខ្លះបាទអញ្ចឹងយើងទៅបញ្យល់វាឲ្យហើយបាទហើយយើងអាចប្រើប្រាស់វិធីសាស្ត្រដូចគ្នាអញ្ចឹងបាទគ្រាន់តែរបៀបនៃការដាក់ឯកសារហ្នឹងវាមានខុសគ្នាបន្តិចហើយចំពោះលោកគ្រូអ្នកគ្រូដែលចង់ប្រើកម្មវិធីបង្កើតវិញ្ញាសាក៏យើងនៅធ្វើលំហអញ្ចឹងដែរយើងគ្រាន់តែរកនឹកឆ្នៃមកយើងឲ្យវិញ្ញាសាយើងធ្វើដូចខ្ញុំមិញដូចគ្នាបេះបិទគ្រាន់តែឯកសារដែលភ្ជាប់គឺវាមានលក្ខណៈខុសគ្នាមកថាវិស្វករបាទគាត់ចង់បង្កើតជាការរៀបចំឯកសារគម្រោងរៀបចំអីដាក់ជូនអតិថិជនរបស់គាត់ក៏គាត់នៅតែអាចធ្វើតាមនឹងបានដែរបាទសំខាន់គាត់ដឹងលំហការងារឲ្យច្បាស់គាត់ទៅបញ្យល់ AI ហ្នឹងឲ្យវារៀបនៅក្នុងនេះអាខាងមុខនេះបាទយើងប្រាប់គោទៅវានឹងរៀបចំឲ្យយើងហើយបាទហើយអ្វីដែលយើងចង់បានគឺយើងត្រូវវាយពាក្យ instruction បាទដើម្បីឲ្យវាបញ្ចូលនៅក្នុង instruction របស់យើងបាទអញ្ចឹងនៅក្នុងនេះខ្ញុំសូមសង្ខេបឡើងវិញទី1យើងចូលកន្លែង setting នេះហើយយើងទៅរើសប្រភេទ model ហើយ instruction នេះយើងត្រូវបញ្ចូលបាទបញ្ចូលដោយបានពីណាមកបានពីខាងមុខនេះវិញបន្ទាប់ពីដាក់ instruction ហើយយើងនឹងចង់បានវាដើម្បីបញ្ចូលនៅក្នុងប្រអប់វាយគឺ text box របស់យើងអញ្ចឹងប្រអប់វាយហ្នឹងគឺយើងចង់វាយដោយដៃធម្មតាក៏បានបើសិនជាយើងចង់ឲ្យបានល្អយើងគួរតែឲ្យ AI ហ្នឹងវាតែងនិពន្ធឲ្យអញ្ចឹងទៅដូចខ្ញុំដាក់ឲ្យវាតែងនេះសរសេរដើម្បី build ជា app ក្នុង AI Studio ឲ្យមានលក្ខណៈទំនើបអាចបញ្ចូលមេរៀនរៀបចំកិច្ចតែងការបាទបញ្ចូលជាអក្សរក៏បានប្រើរូបភាពក៏បានបាទគាត់តែយើងដាក់អញ្ចឹងទៅនឹងវានឹងរៀបចំឲ្យហើយយើងអានមកគេលោតែវាឲ្យខុសបន្តទៀតយើងនឹង copy អាទាំងអស់នឹងចូលទៅរួចបាទអត់ពិបាកទេនេះអាកូដដែលវាឲ្យនេះហើយយើងរងចាំវាមកបន្តិចទៀតទេឥឡូវវានៅកំពុងដើរទៅបាន200 300វិនាទីហើយវាអាចនឹងប្រើពេលយូរជាងនឹងបន្តិចទៀតបាទ
ភ្លេចសរសេរពាក្យ ATM